น่ะอันนี้มันเลยไปเด้อนะแล้วผมปรุงยอมติ๋งกิ๋งได้บ่ให้ตอนเตียนให้ภิกขุនៅក្នុងវត្តមួយជាតភិក្ខៈមានភិក្ខុច្រើនរូបប៉ុន្តែនៅក្នុងវត្តនោះផ្សេងផ្សេងគ្នាភិក្ខុខ្លះត្រូវភិក្ខុខ្លះត្រូវដើរភិក្ខុអ្នកត្រូវអាម័តនោះត្រូវដើរប្រាប់លោកសង្ឃទាំងអស់ក្នុងវត្តបានដែរឬក៏ប្រាប់យ៉ាងណានេះអត់បាត់បាយទាំងអស់បងនិយាយកម្មវិធីពាក្យខាងឡើយនេះចំណាយឆ្លៃរួចហើយនោះពាក្យថាកាលណាបើត្រូវទោសត្រូវប្រាប់ភិក្ខុផងគ្នាពាក្យថាភិក្ខុផងគ្នាភិក្ខុមួយអង្គក៏ដោយពីរអង្គក៏ដោយបីអង្គក៏ដោយឲ្យតែភិក្ខុកុំឲ្យតែប្រាប់សាមណេរបានមិនបានការបើប្រាប់ភិក្ខុដើម្បីបានការត្រង់ពាក្យថាមិនបាត់បានសំបីសម័យពីដើមគេថាសំដែងបានសង្សាពីគ្រូលោកាសាពីគ្រូរូបអាបត្យោអារោចេមីនោះខ្ញុំបានណាប្រាប់នៅអាបត្យធ្ងន់អាបត្យគ្រូកាបត្យនិងលោកាបត្យដល់លោកម្ចាស់ទាំងអស់នោះក៏ឈ្មោះថាបើលោកត្រាប់បានសង្ឃាសាក៏ឈ្មោះថាប្រាប់ដែរតែពាក្យថាសំដែងអាបត្យមិនដាច់មែនលើយកចាំបរានលោកសំដែងសាពីគ្រូលោកានោះតែពាក្យនោះមិនមែនជាពាក្យសំដែងអាបត្យដាច់ទេជាពាក្យប្រាប់នៅអាបត្យដែលជាគ្រូកាបត្យបើត្រូវគ្រូកាបត្យហើយបើសំដែងដូច្នោះប្រាប់ដូច្នោះឈ្មោះថាអាបត្យដែលត្រូវហើយមិនបានបាត់បាំងទេបើត្រូវបានត្រូវថ្ងៃនោះហើយដូចសំដែងថ្ងៃនោះសំដែងអាបត្យ5កងផងព្រមទាំងគ្រូកាបត្យផងតែគ្រូកាបត្យមិនមែនជានេតិនៃអាបត្យសំដែងទេគ្រាន់តែបានប្រយោជន៍ត្រង់ថាប្រាប់សង់ហើយឈ្មោះថាមិនបានបាត់បាំងប៉ុណ្ណោះដល់សំដែងមែនមែនគេមកឲ្យសំដែងសាពីគ្រូលោហុទេសំដែងបើអាបត្យទៅគាត់មួយអាបត្យហាងប៉ុន្តែអេកាំងទុកដាំងអាបត្យទាំងអាប៉ាណោតាំងសំហមូលេប្រទេសៃមីខ្ញុំបានទៅអាបត្យទៅគាត់មួយចូលមកចំពោះលោកម្ចាស់ហ្នឹងឡើយឲ្យលោកសួរប៉ាសេអបសោលោកឯងឃើញអាប៉ុន្តែប៉ាសាមីទៅអាយតឹងសំរាយាសេអាមសាធុសាធោអសាធុសាធោសំរាយសាមីទៅនឹងឯសំដែងអាបត្យមែនគេគ្មានយកសាពីគ្រូលោហុទេនឹងសាពីគ្រូលោហុតាមសម័យបុរាណយើងដែលធ្លាប់ថានោះគ្មានច្បាប់ណាឲ្យយកគ្រូកាបាត់សំឡៃនេះគ្រូកាបាត់ជាបាត់សំខេរិសាគ្រាន់តែប្រាប់ឲ្យដឹងដើម្បីកុំឲ្យឈ្មោះថាបាត់បាំងប៉ុណ្ណោះឯគ្រូកាបាត់ដូចជាបរាជិកបើយើងប្រាប់គ្នាឲ្យដើម្បីលះបង់នៅភេទជាភិក្ខុកាន់ភេទជាសាមណេរទៅវិញទៅនេះក្នុងកន្លែងនេះបានសេចក្តីថាប្រាប់ប្រមាណអង្គមួយអង្គក៏បានព្រះអង្គឲ្យតែបានប្រាប់នេះបានរួចសកាបាត់